បាទស្ដីបងប្អូនបាទនេះសួនឧស្សាហកម្ម HL ទំហំជិត100ហិកតាបងប្អូនបាទកើតនៅផ្លូវ44គីឡូម៉ែត្រលេខ8បងប្អូនបាទចិត្តនឹងផ្សារខ្នោកែងបាទហើយបើបងប្អូនចង់បានដីបាទនៅចិត្តសួនឧស្សាហកម្មនេះបងផ្ដាច់ត្រឹមតែ1999ដុល្លារទៅ2500ដុល្លារតែប៉ុណ្ណោះបកគលលុយបកគលប្លង់ហើយបើសិនជាបងប្អូនអត់មានលុយបងផ្ដាច់ទេ បងប្អូនអាចបងរំលោះបានបងប្អូនបាទបងរំលោះ520តម្លៃត្រឹមតែ3999ដុល្លារតែប៉ុណ្ណោះរំលោះរយៈពេល3ឆ្នាំមិនមានការប្រាក់ទេបងប្អូនបាទអញ្ចឹងបងប្អូនមើលបាទនៅនេះគឺមានរោងចក្រច្រើនបងប្អូនឃើញនេះរោងចក្រប្រូអាតបាទរោងចក្រប្រូអាតនេះផងដែរបងប្អូនបាទកំពុងតែរើសកម្មករកម្មការិនីបាទអត្ថប្រយោជន៍ទាំងអត្ថប្រយោជន៍និងប្រាក់ខែគឺច្រើនមែនទែនបងប្អូនគឺ350ទៅ550បាទហើយនឹងក៏ក្នុងហ្នឹងក៏មានរោងចក្របន្តបន្តទៀតបាទនេះគឺមានការរើសកម្មករកម្មការិនីដែរបាទក្នុងអានេះរោងចក្រផ្សេងហ្នឹងក្នុងសួនឧស្សាហកម្មនេះគឺមានរោងចក្រច្រើនបាទដោយសារតែទំហំវាជិត100ហិកតាហើយនេះបងប្អូនឃើញនៅតាមដងផ្លូវគេធ្វើបន្ទប់ជួលបាទសម្រាប់ជួលឲ្យកម្មករកម្មការិនីឬមួយក៏អ្នកមកធ្វើការហ្នឹងបាទអញ្ចឹងនៅទីនេះអត់ចេះខ្វះការងារធ្វើទេបាទហើយដីឡូរបស់បងប្អូនគឺនៅចម្ងាយពីនេះត្រឹមតែ500ម៉ែត្រតែប៉ុណ្ណោះបាទអញ្ចឹងសូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូនបាទសូមអរគុណ។